ដល់ឆ្ងាញ់នេះកោពុះទាំងហានខ្ញីនោះយកខ្ញីដាក់នេះនេះដាក់ចាក់ចូលនេះអស់ចាទៅខ្ញីគេចាំដាក់ពីលើអញ្ចឹងចុកឲ្យហូបមកអឺលក់សាច់ណោះមើលហូបមកបាយមកបាទអូនចូលមើលទៅចាប់